សប្តាហ៍ទី6ថ្ងៃទី5នៃរមាំងទី5កាលពីដើមអ្នករាល់គ្នាក៏ងងឹតដែរតែឥឡូវនេះវិញបានភ្លឺក្នុងព្រះអង្គម្ចាស់ដូច្នេះចូលដើរដូចជាកូននៃពន្លឺមនុស្សដែលភ្លឺចោះអេភេសូជំពូក5ខ8អសកហើយព្រះទ្រង់ជាពន្លឺដូច្នេះយើងដែលជាកូនព្រះគឺជាកូននៃពន្លឺអសខយើងមិនគ្រាន់តែជាកូននៃពន្លឺប៉ុណ្ណោះទេតែយើងគឺជាពន្លឺផ្ទាល់យើងគឺជាពន្លឺព្រោះយើងជាតែមួយនឹងព្រះនៅក្នុងព្រះអម្ចាស់អសកពេលយើងនៅក្នុងពន្លឺយើងនឹងនៅក្រោមដែនត្រូវហើយនឹងខុសសខបើយើងដើរដូចជាកូននៃពន្លឺយើងនឹងបង្កើតផលផ្លែដោយដែលបាននិយាយនៅក្នុងអេភេសូជំពូក5ខ9លេខ1ផលផ្លែនៃពន្លឺត្រូវតែល្អនៅក្នុងនិស័យសេចក្តីក្នុងដំណើរការហើយពិតក្នុងការសម្ដែងចេញអញ្ចឹងព្រះនឹងត្រូវបានសម្ដែងចេញជាសភាពពិតនៃការដើរជាប្រចាំថ្ងៃរបស់យើងលេខ2ផលផ្លែនៃពន្លឺនៅក្នុងសេចក្តីល្អសេចក្តីសុចរិតនិងសេចក្តីពិតមានទំនាក់ទំនងទៅនឹងព្រះត្រៃឯកអសកព្រះដ៏ជាព្រះវរបិតាដែលជាសេចក្តីល្អគឺជានិស័យរបស់ផលផ្លែនៃពន្លឺដូច្នេះសេចក្តីល្អនៅក្នុងខ9សំដៅលើព្រះដ៏ជាព្រះវរបិតាម៉ាថាយជំពូក19ខ17អសកសេចក្តីសុចរិតសំដៅលើព្រះដ៏ជាព្រះរាជបុត្រាត្បិតព្រះគ្រីស្ទយាងមកដើម្បីបំពេញសម្រេចគោលបំណងរបស់ព្រះតាមដំណើរការសុចរិតរបស់ព្រះអសកសេចក្តីពិតជាការសម្ដែងចេញផលផ្លែនៃពន្លឺសំដៅលើព្រះដ៏ជាព្រះវិញ្ញាណត្បិតទ្រង់ជាព្រះវិញ្ញាណនៃសភាពពិតសប្តាហ៍ទី6ថ្ងៃទី5ការបំរុងចិញ្ចឹមនៅពេលព្រឹកអេភេសូជំពូក5ខ8ដល់ខ9ត្បិតកាលពីដើមអ្នករាល់គ្នាក៏ងងឹតដែរតែឥឡូវនេះវិញបានភ្លឺក្នុងព្រះអម្ចាស់ដូច្នេះចូលដើរដូចជាមនុស្សភ្លឺចោះត្បិតផលផ្លែនៃពន្លឺនោះមាននៅក្នុងគ្រប់ទាំងកិរិយាល្អសេចក្តីសុចរិតនិងសេចក្តីពិត1យូហានជំពូក1ខ5នេះជាដំណឹងដែលយើងខ្ញុំបានឮពីទ្រង់ហើយក៏ប្រាប់មកអ្នករាល់គ្នាគឺថាព្រះទ្រង់ជាពន្លឺភ្លឺគ្មានសេចក្តីងងឹតណានៅក្នុងទ្រង់សោះពីមុនយើងមិនត្រឹមតែងងឹតប៉ុណ្ណោះទេតែជាភាពងងឹតផ្ទាល់ឥឡូវនេះយើងមិនគ្រាន់តែជាកូននៃពន្លឺប៉ុណ្ណោះទេតែយើងគឺជាពន្លឺនោះដែរអែពន្លឺគឺជាព្រះដូច្នេះភាពងងឹតគឺជាសាតាំងយើងធ្លាប់ងងឹតពីព្រោះយើងជាតែមួយនឹងសាតាំងឥឡូវនេះយើងគឺជាពន្លឺព្រោះយើងជាតែមួយនឹងព្រះនៅក្នុងព្រះអង្គម្ចាស់សេចក្តីល្អគឺជានិស័យនៃពន្លឺអែសេចក្តីសុចរិតគឺជាផ្លូវឬជាទម្រង់ការដែលផលផ្លែនៃពន្លឺត្រូវបានបង្កើតឡើងហើយសេចក្តីពិតគឺជាសភាពពិតការសម្ដែងចេញដ៏ពិតប្រកបព្រះទ្រង់ផ្ទាល់របស់ផលផ្លែនៃពន្លឺផលផ្លែនៃពន្លឺត្រូវតែល្អនៅក្នុងនិស័យសច្ចរិតក្នុងការដំណើរការហើយពិតក្នុងការសម្ដែងចេញអញ្ចឹងព្រះនឹងត្រូវបានសម្ដែងចេញជាសភាពពិតនៃការដើរជាប្រចាំថ្ងៃរបស់យើងផលផ្លែនៃពន្លឺនៅក្នុងសេចក្តីល្អសេចក្តីសុចរិតសេចក្តីពិតមានទំនាក់ទំនងទៅនឹងព្រះត្រៃឯកសេចក្តីល្អសំដៅលើព្រះដ៏ជាព្រះវរបិតាត្បិតមានតែព្រះទេដែលល្អម៉ាថាយជំពូក19ខ17សេចក្តីសុចរិតសំដៅលើព្រះដ៏ជាព្រះរាជបុត្រាបាត់ព្រះគ្រីស្ទយាងមកដើម្បីបំពេញសម្រេចគោលបំណងរបស់ព្រះតាមដំណើរការសុចរិតរបស់ព្រះសេចក្តីពិតសំដៅលើព្រះដ៏ជាព្រះវិញ្ញាណបាត់
ទ្រង់ជាព្រះវិញ្ញាណនៃសភាពពិតសេចក្តីពិតជាការសម្ដែងចេញផលផ្លែនៃពន្លឺអំណានថ្ងៃនេះពន្លឺគឺជានិស័យនៃព្រះនៅក្នុងការសម្ដែងចេញរបស់ទ្រង់ដូច្នេះភាពងងឹតគឺជានិស័យនៃសាតាំងនៅក្នុងអំពើអាក្រក់របស់វាអរគុណព្រះអង្គម្ចាស់អរព្រះគុណព្រះជាម្ចាស់ដែលទ្រង់បានរំដោះយើងចេញពីភាពងងឹតរបស់សាតាំងចូលទៅក្នុងពន្លឺនៃព្រះពន្លឺនៃព្រះគឺជាជីវិតរបស់ព្រះនៅក្នុងព្រះរាជបត្រាដែលប្រតិបត្តិការនៅក្នុងយើងពន្លឺនេះចាំងបំភ្លឺភាពងងឹតនៅក្នុងយើងពន្លឺនេះចាំងពន្លឺភាពងងឹតនៅក្នុងខ្លួនរបស់យើងហើយភាពងងឹតមិនអាចឲ្យយកឈ្នះបានទេនៅពេលដែលយើងធ្វើតាមពន្លឺនេះនោះមិនដាលដើរក្នុងសេចក្តីងងឹតឡើយដែលតាមបរិបទគឺជាភាពងងឹតនៃបាបក្នុងនាមជាកូនក្រមុំក្រុមជំនុំត្រូវការអ្វីដែលល្អជាងនិងជ្រៅជាងសភាពពិតនិងព្រះគុណដែលតម្រូវការនោះគឺជាសេចក្តីស្រឡាញ់និងពន្លឺការពិតដែលថាក្រុមជំនុំដែលជាកូនក្រមុំតម្រូវឲ្យមានការដំណើរជីវិតនៅក្នុងសេចក្តីស្រឡាញ់និងនៅក្នុងពន្លឺអាចសរបញ្ជាក់បានតាមរយៈការបត់ពិសោធន៍ផ្ទាល់នៃជីវិតអាពាហ៍ពិពាហ៍របស់យើងវាពិតជាគួរឲ្យអាណិតណាស់បើប្តីប្រពន្ធគិតតែពីភាពត្រូវចំពោះគ្នាទៅវិញទៅមកការគ្រាន់តែមានទំនាក់ទំនងជិតស្និទ្ធរវាងប្តីប្រពន្ធតាមពិតគឺមិនគ្រប់គ្រាន់ទេត្រូវតែមានពន្លឺដូច្នេះការដំណើរជីវិតអាពាហ៍ពិពាហ៍ដ៏ត្រឹមត្រូវមួយមិនមែនគ្រាន់តែយោងទៅតាមសភាពពិតនិងព្រះគុណទេប៉ុន្តែគឺនៅក្នុងសេចក្តីស្រឡាញ់និងពន្លឺនៅក្នុងជីវិតអាពាហ៍ពិពាហ៍ទំនាក់ទំនងរវាងប្រពន្ធនិងប្តីគួរតែលំអិតភ្លឺនិងស្និទ្ធស្នាលអ្វីត្បិតតែវាងាយស្រួលយល់ពីភាពខុសគ្នារវាងសេចក្តីស្រឡាញ់និងព្រះគុណប៉ុន្តែវាកាន់តែពិបាកយល់ពីភាពខុសគ្នារវាងពន្លឺនិងសភាពពិតប្រហែលជាជួយបានច្រើនប្រសិនបើខ្ញុំលើកឧទាហរណ៍ពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំនៅក្នុងការដំណើរជីវិតអាពាហ៍ពិពាហ៍ខ្ញុំនិងប្រពន្ធបានដំណើរជីវិតអាពាហ៍ពិពាហ៍ជាច្រើនឆ្នាំក្នុងអំឡុងពេលនេះខ្ញុំនឹកមានឃើញទេថាធ្លាប់បានដោះស្រាយជាមួយនាងតាមអ្វីដែលខ្ញុំគិតថាត្រឹមត្រូវនោះទេទុយទៅវិញតាមរយៈព្រះចេស្តារបស់ព្រះអង្គម្ចាស់ខ្ញុំបានប្រព្រឹត្តចំពោះនាងដោយពន្លឺជានិច្ចពេលយើងនៅក្នុងពន្លឺយើងនឹងនៅក្រៅដែនត្រូវហើយនឹងខុសមានចាំបាច់ស្វែងរកអ្វីត្រូវនិងអ្វីខុសហើយអ្វីដែលយើងគួរធ្វើនិងអ្វីដែលយើងមិនគួរធ្វើឡើយប្រសិនបើយើងនៅក្នុងពន្លឺយើងគ្រាន់តែធ្វើសកម្មភាពនិងប្រព្រឹត្តដោយឯងឯងតាមរបៀបជាក់លាក់មួយទោះយ៉ាងណាក៏ដោយនៅពេលដែលយើងស្ថិតនៅក្នុងភាពងងឹតយើងត្រូវការការស្វែងយល់ការស្មាននិងស្វែងរកមធ្យោបាយដើម្បីធ្វើកិច្ចការណាមួយប៉ុន្តែនៅពេលដែលយើងនៅក្នុងពន្លឺគឺមិនត្រូវការស្វែងរកមធ្យោបាយការស្មានឬការពិចារណាឡើយឧបមាថាខ្ញុំហ៊ាននឹងជះកំហឹងដាក់ប្រពន្ធខ្ញុំមានចាំបាច់អោយខ្ញុំនៅពេលបែបនេះដើម្បីសួរថាតើនេះយោងតាមសភាពពិតឬអត់ទេប្រសិនបើយើងនៅក្នុងដែននៃពន្លឺនោះមិនត្រូវការការពិចារណាបែបនេះឡើយក្នុងនាមជានាក់នៅក្នុងពន្លឺយើងនឹងមិនព្យាយាមស្វែងយល់ថាតើវាត្រឹមត្រូវឬអត់ដែលយើងជះកំហឹងនៅពេលវេលាបែបនេះទេ